មោហារមោកំវិរិយនុសានិមេតាមហារមោកំវិរិយនុសានិមេតាមហារមោកំវិរិយនុមេតាមហារមោកំវិរិយនុមេតាមហារមោកំវិរិយនុសានិមេតាមហារមោកំវិរិយនុសាបាសាអេញញាលោកាវិទូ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 ណតរណតរណត្រមីអោសរពមេសតិសវាសុតិលិកេវណ្ណវណ្ណសង្ឃសរកាមតំរិកេមតលវណ្ណសង្ឃសាលមានខាតាចមសារបលសកម្មតំរិកេមតលកតេវណ្ណសាក្រៃតបរិយសអង្គបតប្រមជាសនង្កកម្មេជាកម្មរកតលវណ្ណយតាโอเคเดี๋ยวฟินิช